អាចទៅទៅទួគ្នាខ្ញុំបាននៅតកែវប៉ M ហើយជិះបងប្រាប់លេខគោឲ្យគេទេមិនអញត្រូវកែឆ្លោសារធាតុខ្ញុំសារធាតុមិនអូខេទៅបាច់ជំនឿថតវីដេអូណា1 2 3សូមជម្រាបសួរខ្ញុំឈ្មោះសារុនវិកតរ៉ាក់ខ្ញុំជាម្ចាស់ស្ថានីយ៍ប្រេងឥន្ធនៈ PTT ផ្លូវជាតិលេខ2រង្វង់មូគួរស្រូវហើយតាមបងប្អូនដឹងហើយពីទឹកចិត្តនឹងមនុស្សខ្ញុំយ៉ាងម៉េចអ្វីគឺសសអ្វីគឺខ្មៅខ្មៅអ្វីគឺសុទ្ធជ្រិតឈុតជ្រិតអ្វីទុតជ្រិតទុតជ្រិតយីងគឺយីងយ៉ាងគឺយ៉ាងតែថ្ងៃនេះខ្ញុំសូមអំពាវនាវប្រាប់បងប្អូននិងប្រជាពលរដ្ឋឲ្យដឹងច្បាស់ថាម្នាក់នេះជាជនពាលនិងមានអ្នកជួលពីក្រោយដើម្បីឲ្យគាត់មកអុកលុកកន្លែងកន្ទប់ទឹកស្អាតរបស់ស្ថានីយ៍វិទ្យុរដ្ឋ PTT នៅរង្វង់វង្គួរស្រូវផ្លូវជាតិលេខ2គាត់មកកន្លែងនេះធ្វើសកម្មភាពដូចជាចុះហើយរើអីនោះស្រីស្រីអោនចូលមើលកន្ទប់ទឹកស្រីបែរមកគេនេះមើលមនុស្សស្រីធ្វើសកម្មភាពអ្វីនឹងមានបំណងចង់ប្លន់មនុស្សស្រីនឹងមានបំណងចង់ធ្វើប្រដាប់ភេទរបស់មនុស្សស្រីបែរមើលមុខមកគេនេះអញ្ចឹងខ្ញុំក៏សម្រេចចិត្តឥឡូវបងឯងនេះទៅមិនអាចនិយាយទេបងហោះវីដេអូមួយឃ្លីបនេះនឹងរូបភាពដតៃទៀតដែលបុគ្គលិករបស់ស្ថានីយ៍វិទ្យុរដ្ឋ PTT បានចាប់បាននឹងអ្នកចិត្តខាងបានវាយគាត់អញ្ចឹងខ្ញុំក៏សម្រេចចិត្តបង្ហោះរូបភាពនេះនឹងបញ្ជូនគាត់ទៅឲ្យប៉ូលីសនឹងច្បាប់ជាអ្នកដោះស្រាយសូមអរគុណដល់អតិថិជនខ្ញុំសារុនវិទ្យុរ៉ាក់សូមអភ័យទោសនិងអធិស្ឋានដល់អតិថិជនដែលតែងតែគាំទ្រស្ថានីយ៍វិទ្យុរ៉ាក់ PTT ថ្ងៃនេះខ្ញុំមានដំណឹងល្អដែលសារខ្ញុំចាប់បានជូនពីលហើយសូមអរគុណសាធុសាធុសាធុបិទ